សូមជម្រាបសួរទស្សនិកជនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញតិចនិចនៃការផាត់មុខបែបធម្មជាតិសូមទស្សនិកជនទស្សនាទាំងអស់គ្នាមុនដំបូងនៃការផាត់មុខយើងជ្រើសរើសយក toner មកជូតសម្អាតមុខឲ្យម៉ូដែលរបស់យើងជាមុនសិនបើជានាំមកនៅសម្រាប់ដល់អអចាសម្រាប់នគរឲ្យកូចគុណដូចយើងប្រាថ្នាព្រែវឡាមកចេញមុនស្នេហ៍ពេញរាងកាយផ្ដោតបន្ទាប់មកយើងលាប lotion ដើម្បីបន្ថែមសំណើមដល់ស្បែករបស់ម៉ូដែលរបស់យើងឲ្យមើលទៅមានភាពម៉ត់រលោងមកទៀតយើងនឹងជ្រើសរើសយក Revlon Photo-Ready Airbrush Effect មកផាត់បិទបាំងឲ្យស្លាកស្នាមមុខរបស់យើងសម្រាប់អ្នកគូឲ្យកូចគុណដូចយើងប្រាថ្នា Revlon មកចេញមុនស្នេហ៍ពេញរាងកាយផ្ដល់សម្រាប់បិទឥតខ្លាញ់ខ្លាយសូមរីករាយនឹង Revlon Face to Face ដើម្បីឲ្យមើលទៅមានភាពស្អាតស្អាតនិងមានភាពទាក់ទាញយើងនឹងជ្រើសយក Revlon Photo Ready មកលាបត្របកផ្នែកខាងក្រោមដើម្បីឲ្យមានភាពស្អាតស្អាតថែមមួយកម្រិតទៀតយើងនឹងយកម្សៅផាត់ Photo Ready to Wear Foundation មកផាត់ស្រាលៗឲ្យពេញផ្ទៃមុខរបស់ model ព្រែវឡាមកចេញមុនស្នេហ៍ពេញរាងកាយផ្ដល់សម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយនឹង Revlon Face to Face ទៀតយើងនឹងយក Revlon Cream Eye Shadow មកផាត់ត្រង់ត្របកភ្នែកជាមុនសិនដើម្បីឲ្យមើលទៅមានភាពភ្លឺរលោងFace to face
នេះយើងដល់ការគូអាយឡាយនើយើងនឹងជ្រើសយក Color Stay Liquid Eye Pen មកគូពីដើមភ្នែកទៅចុងកណ្តុយភ្នែកតោះទៅដល់ការបិទរោមភ្នែកជាមួយនឹងរោមភ្នែក Revlon Last ដែលមានភាពស្រាលស្រទន់ងាយក្នុងការបិទមិនធ្វើឲ្យប៉ះពាល់ដល់ភ្នែកបាយភ្នែកមានភាពតាក់ទាញយើងជ្រើសរើសយក Color Stain Note Just Smooth យកមកលាប Highlight នៅក្រោមប្របភ្នែកដើម្បីបង្កើននូវសម្រស់និងភាពតាក់ទាញដល់ភ្នែកបន្ថែមទៀតសម្រាប់អ្នកគូឲ្យកុចគុណដូចយើងប្រាថ្នាហើយវាឡើងមកចេញមុនស្នេហ៍ពេញរាងកាយផ្ដោតសម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយនឹង Revlon Face to Face មកទៀតយើងនឹងយកម៉ាស្ការ៉ា Volume Plus Lens មកលាបបន្ថែមនឹងបន្ថែមជាមួយនឹង All in One Mascara មកលាបនៅខាងក្រោមភ្នែកព្រោះវាមានចុងតូចស្រួលលាបមិនធ្វើឲ្យប៉ះពាល់ដល់ភ្នែកFace to face
ើងដល់វគ្គគូសចិញ្ចើមជាដំបូងយើងជ្រើសយកប្រូហ្វេនតាស៊ីមកគូសឲ្យចេញជាទម្រង់ចិញ្ចើមដែលមានចុងម្ខាងជាជែលយកមកសិតពីលើចិញ្ចើមដើម្បីឲ្យចិញ្ចើមមានសភាពរលោងស្អាតមានបន្ថែមនៅ powder blast ពីលើថ្ពាល់ដើម្បីឲ្យថ្ពាល់ចេញទម្រង់ស្អាតបច្ចុប្បន្នមកនៅសម្រាប់ដល់អអចាសម្រាប់នគរអាយកូនកូនដូចយើងប្រាថ្នាព្រះវលមកចេញមុនស្នេហ៍ពេញរាងកាយផ្ដោតសម្រាប់ពិតអត់ខ្លាញ់ខ្លាយសូមរីករាយនឹងរែវឡន Face to faceឥឡូវនេះយើងបញ្ចប់នៅការផាត់មុខដោយការលាបពណ៌ក្រែមយើងនឹងជ្រើសយក Revlon Super Lustre Lipstick ដែលមានពណ៌ផ្កាឈូកមកលាបឲ្យម៉ូដែលរបស់យើងដើម្បីឲ្យមើលឃើញទម្រង់បបូរមាត់របស់គាត់ឲ្យមើលទៅកាន់តែលេចធ្លោស្រស់ស្អាតនិងមានភាពទាក់ទាញ។